ខាងខ្មែរកណ្ដាលខ្មែរកម្ពុជាក្រមបានពលរដ្ឋខ្មែរមកពីបណ្ដាខេត្តក្រុងនៃប្រទេសកម្ពុជាបានធ្វើដំណើរទៅខេត្តព្រះទពាំងដែលវៀតណាមហៅថាខេត្តត្រវិញដើម្បីស្វែងយល់ពីប្រវត្តិទឹកដីកម្ពុជាក្រមសកម្មជនកិច្ចប្រំពៃសន្តិភាពទីក្រុងប៉ារីលោកវិនវិចិត្រប្រាវិឈូអេស៊ីស្រីនៅថ្ងៃទី25ខែកញ្ញាថាដំណើរទស្សនកិច្ចនៅកម្ពុជាក្រមនេះពិតជាមានសារៈសំខាន់ដើម្បីឲ្យពលរដ្ឋខ្មែរកណ្ដាលនិងពលរដ្ឋខ្មែរក្រមបង្កើតភាពជិតស្និទ្ធតាមរយៈការធ្វើបុណ្យជាមួយគ្នាចែករំលែកពីវប្បធម៌ប្រពៃណីទៅវិញទៅមកលោកថាការធ្វើដំណើរទៅកម្ពុជាក្រមក៏ជាផ្នែកមួយនៃការសិក្សាពីវប្បធម៌និងប្រពៃណីខ្មែរដែលត្រូវបានរក្សាខ្ជាប់ខ្ជួនរហូតមកដល់បច្ចុប្បន្ននេះចឹងយើងមានភាសាមានអក្សរមានវប្បធម៌មានសាសនាតែមួយគ្រាន់តែយើងទៅរកគ្នាទៅនោះយើងអាចទំនាក់ទំនងល្អជាមួយគ្នាហើយបូកស្គមនឹងបច្ចុប្បន្នយើងមានប្រព័ន្ធបច្ចេកវិទ្យាដែលអាចរកគ្នាឃើញបានទៀតចឹងដូចជា Facebook Messenger នេះអាចភ្ជាប់ទំនាក់ទំនងគ្នាបានហើយមានអីយើងអាចជជែកគ្នាយើងអាចសួរនាំគ្នាក្រោយពីយើងត្រឡប់មកវិញបានដូចគ្នាចឹងយើងមានអារម្មណ៍ថាយើងស្និទ្ធស្នាលជាងមុនហើយស្រដៀងគ្នានេះដែរពលរដ្ឋនៅរាជធានីភ្នំពេញលោកស្រីសឿងកុនធាលើកឡើងថានេះគឺជាលើកទី2ហើយដែលលោកស្រីបានធ្វើដំណើរទៅកាន់ទឹកដីកម្ពុជាក្រោមលោកស្រីបន្តថាទឹកដីកម្ពុជាក្រោមគឺជាសម្បត្តិវប្បធម៌ខ្មែរដែលមិនសូវបានផ្សព្វផ្សាយឲ្យបានទូលំទូលាយដល់ពលរដ្ឋខ្មែរបានដឹងឮជាក់ស្ដែងលោកស្រីបានទៅស្វែងយល់ពីវត្តអារាមមួយចំនួនដែលបានសាងសង់ឡើងដោយរចនាបថខ្មែរបុរាណមានអាយុកាលរាប់រយទៅ1000ឆ្នាំក៏មានម្យ៉ាងវិញទៀតលោកស្រីសឿងកុនធាថាលោកស្រីនឹងបន្តទៅលេងទឹកដីកម្ពុជាក្រោមជារៀងរាល់ឆ្នាំគឺដោយសារតែភាពនឹករលឹករវាងលោកស្រីនិងពលរដ្ឋខ្មែរក្រោមដែលចង់ជួបគ្នាជាខ្លាំងហើយលោកស្រីក៏មានបំណងប្រាថ្នាដឹកនាំយុវជននិងជាពិសេសក្មេងៗជំនាន់ក្រោយឲ្យបន្តទៅទស្សនានិងជួបពលរដ្ឋខ្មែរក្រោមគាត់ទោះថាហេតុអីបានជាកម្ពុជាកដាលក្រទៅលេងកម្ពុជាក្រោមម្លេះគាត់រងចាំទាំងយប់រងចាំទាំងថ្ងៃចាំឲ្យកម្ពុជាកដាលហ្នឹងទៅលេងពួកគាត់ដឹកណាស់បាត់ចំណឹកគាត់នឹកហើយគាត់អស់សង្ឃឹមនឹកហើយគាត់អស់សង្ឃឹមប៉ុន្តែគាត់នៅតែមានសង្ឃឹមណាបើប្រើគ្រានឹងធ្វើឲ្យពួកយើងរំភើបចិត្តខ្លាំងមែនតើព្រះពួកយើងខ្មែរកដាលអត់ដែលដឹងថាយើងមានបងប្អូនខ្មែរក្រោមនៅទាំងសាច់ទាំងឈាមតែទីនោះហ្នឹងមកដល់មិនសារដល់ព្រះដូនតាយើងនៅក្នុងតែមួយមកដល់ពេលនេះណាព្រះតារីឯព្រះគ្រូសោតស្ដាំនៅវត្តស្វាយសៀមថ្មីក្នុងខេត្តព្រះតាពាំងព្រះដេជគុណកឹមងុកថេមានត្រាដីកាថាព្រះអង្គសប្បាយចិត្តដែលមានពលរដ្ឋខ្មែរមកធ្វើបុណ្យនៅវត្តរបស់ព្រះអង្គហើយដែលពួកគាត់ឆ្លៀតឱកាសស្វែងយល់ពីវត្តនីមួយៗនិងជីវភាពរស់នៅរបស់ព្រះសង្ឃនិងពលរដ្ឋខ្មែរក្រោមព្រះអង្គចង់ឃើញពលរដ្ឋខ្មែរផ្សេងទៀតមកលេងទឹកដីកម្ពុជាក្រោមហើយព្រះអង្គមានត្រាដីកាថាពលរដ្ឋខ្មែរក្រោមនឹងរងចាំទទួលស្វាគមន៍ជានិច្ចអាត្មាក៏ដូចជាព្រះសង្ឃបងប្អូនខ្មែរក្រមទាំងអស់មានមោទនភាពត្រេកអរយ៉ាងក្រៃលែងចំពោះបងប្អូនខ្មែរកម្ពុជាដែលមានទឹកចិត្តគោរពស្រឡាញ់ចេះនឹករលឹកនៅខ្មែរក្រមក្នុងនាមជាអ្នករួមឈាមចរតែមួយទឹកដីកម្ពុជាក្រមដែលបារាំងហៅថាដែនដីកូសាំងស៊ីនត្រូវបានបារាំងកាត់ឲ្យវៀតណាមទាំងខុសច្បាប់កាលពីថ្ងៃទី4ខែមិថុនាឆ្នាំ1949អរិយាពេជាង70ឆ្នាំមកហើយដែលជនជាតិខ្មែរបានតស៊ូនឹងធ្វើពលកម្មគ្រប់បែបយ៉ាងដើម្បីបុព្វហេតុការពារទឹកដីវប្បធម៌និងជំនឿសាសនានៅដែនដីកម្ពុជាក្រោមខ្ញុំបានមេរិត Visualisasi ស្រីភិរដ្ឋនី Washington